bọt nhom đây cái nơi chăm mua này chúng mình cứ miền là pi bọt đấy miền là pi bọt ở độ sau đi bơi tông muối hay là sài bây giờ nãy nó cứ cái nơi ở tại tiền tới bà độ sau đi bơi tông một số mấy bạn đăng tiết á con mình thì chú bằng phôi này à phong thọp cho tua bắt con kia đã cười bọc cái ngày đầu phi lơ nưng chộp mà đang tiết trên tư à chất hai nưng mẹ nè thẹn một tô à cái này vô à một tô mồm lẹt à mồm lẹt lư phong thọp phong cho tua là trai mất chộp mà đang tiết trên chân nào cú bán phát đấy cật lên chuyển lòng của nó cha vậy năng cú nhung cho nên tiêu cất đôi khi mà lên pro đôi khi ba chuyện xua đây ngày nay mình kể dù ha mình có đòi hạ cả bạn ở chùa Sophia vậy tới video là mình đó video ngay và video ngay tâm tích tới này mình sắp không cứ miền mà chọn score ra miền score ra tăng cha tăng không chỉ nói rồi chỉ phải nẹt này ha sai chủng riêng và có chỉ score phần tay bộ quát ban ta score tha nè mình chỉ nè chùm riêng để miền tật đồn chùm riêng về rùa của bàn tay mình xây chỉ miền nè đằng pi chỉ vẹo của vọt vào nè mình về chỉ phải thì ba chấm bón nắng cô vì chỉ chôn mai chấm nuốn cô ắt xây miền nè đằng ba đằng tháo nè mình lấy nơi na nơi khéo tư đi mui nơi sọc mai hỏi cặp bông ta bọc cột bộ ấy sọc tụcอย่างna ấy cứ ắt xây miền nè đằng tiền chẳng ngày đấy nhom nằng nòm vô ta chấm bón phía có đôi chia đầm năng khạc vì mình là bay chạy chun bình mật nè từ sáng các bạn đừng ở tôi mình miền sọc nát nơi khẹt nào đây là mình sọc nát mình ở hàng cầm bông spừ nơi spừ là mình nơi phum ấy phum tập bèn lược phum tập bèn lược cha bị muốn cái đã phum tập bèn lược khum bùa xó sọc sầm rong tông khai cầm bông spừแต่ไปโจเลยcái đã Krong Chba Môn khai cầm bông spừ Krong Chba Môn khai cầm bông spừ dạ nó miền ở bục mà đai chmo ấy đây ở bục mông sọc nát mà đai mọ xìm mọ xìm nó miền mông ôn mà nè đây bông ôn dân nấu pin đọc nè đọc pin nè dạ tại ở lâu oi chúng nó là pot bông pơ nấu pram tại ở lâu tàu môi tiết á nơi tập 4 này propi sray pi tại giật bom sray rồiเป็นnơi pon បន្ទាប់នឹងប្រុសនឹងពីនឹងពើនៅគេនៅខេត្តគេមានព្រៃមានពើមានចៅមានអីអស់អត់តែមីងណាមីងអត់តមានចៅណោះខ្លួនណានេះចំណាស់នេះឲ្យដល់ថ្ងៃណាមានចៅបាទអត់ទោះអ្នកមីងអ្នកមីងកើតនៅក្នុងឆ្នាំណាដែរខ្ញុំកើតឆ្នាំ1963ចាចុះតើតើទៅនឹងការសិក្សាអ្នកមីងសិក្សាបានដល់ថ្នាក់ទីប្រហែលដែរបើនិយាយពីសិក្សានោះមីងនិយាយអត់ចង់ចេញទេព្រោះយើងពីចំនួននឹងយើង63ហ្នឹងគេសបាយយើងនៅក្មេងបើពេលវ័យចូលរៀនយើងពិបាកចាប់ដល់មានសង្គ្រាមហ្នឹងហើយពីចូលចិត្តហ្នឹងគឺសង្គ្រាមរហូតរៀនបដាគ្រាប់ផ្លោងបដាហើយរៀនបានតិចរៀនត្រឹមបានថ្នាក់និយាយបើនិយាយយើងឥឡូវថ្នាក់ទី3តែបើជំនាន់មុនគេរៀនពីលើចុះមកក្រោមគេរាប់ពីលើចាគេរាប់ពី12 11 10អញ្ចឹងចានឹងចំនួនលន់ណុលគេរាប់គេរៀនអញ្ចឹងហើយមីងរៀនបានតំណាក់ទី10អូបើយើងនិយាយទៅស្មើនឹងបឋមចំនួនហ្នឹងហើយធម្មឥឡូវណាក់ទី3បាទចា ចុះនៅក្នុងសម័យខ្មែរក្រហម
ក្រុមគ្រួសាររបស់អ្នកមីងជលះទៅនៅខាងណាដែរ នៅខាងកំពង់ស្ពឺអត់ដែរលេអូនតែគាត់ថាចុះទៅជ្រៅចុះទៅព្រៃទៅខាងយើងជីកាលហ្នឹងគេហៅភូមិថ្មីឃុំខ្ទឹមក្រាំងលើស្រុកថ្ពងខេត្តកំពង់ស្ពឺ ខេត្តកំពង់ស្ពឺ ចា អ្នកមីងអាចរៀបរាប់អ្នកមីងមានអនុស្សាវរីយ៍អីដិតដាមចងចាំអត់ភ្លេចកាលពីសម័យសង្គ្រាមហ្នឹងដែរអ្នកមីង និយាយពីអនុស្សាវរីយ៍ពីចំនួនប៉ុលពតអត់ពីយើងហ្នឹងឯងវានិយាយទៅចំនួនមីងហ្នឹងគឺចំហ្មងចំកំសត់ ពេលហ្នឹងអ្នកមីងពេញវ័យអីហ្នឹង ចាអត់តាន់ពេញវ័យតែគាត់ថាវាយើងវាគាត់ថាវារៀបវាចូលពេញវ័យហើយដល់ប្រាប់ពេលចូលពេញវ័យហ្នឹងគឺថាកំសត់ណាយើងស្លាប់បងអស់ទៅយកពេលយើងនៅតែប្រហែលហ្នឹងវាទៅជាយើងហ្នឹងរៀមច្បងគេទៅវិញដល់អញ្ចឹងយើងអត់បានមកវិញចេញពីអពតមកវិញយើងអត់បានរៀនគ្រប់ជ្រុងគ្រប់ជើទៅយើងខំប្រឹងការចំនួនហ្នឹងតើមានអ្នកធ្វើស្រែធ្វើអីចឹងយើងបានដីបានស្រែបានអីនៅក្មេងៗចឹងទៅហើយពីចំនួនមីងហត់ណាស់មួយយើងធ្វើស្រែផងហើយម្ដាយខ្ញុំគាត់ចេះលិះគាត់ទៅឲ្យទទួលបត្រាអាបត្រាយើងបត្រាស្រែទូញទទួលទៅអីចឹងទៅបានបច្ច័យអីខ្លះហើយយើងបានហូបអីចឹងទៅពីចំនួនមីងយើងកាលហ្នឹងអត់ទៅបានហូបបាយអីពេញនេះទេមកចូលចិត្ត81 82ហ្នឹងក៏អត់តន់ហូបអីបានឆ្អែតខាងហ្នឹង តើតើទៅនឹងអាជីពជាអ្នកចម្រៀងរបស់អ្នកមីងអ្នកមីងចូលប្រឡូកក្នុងវិស័យចម្រៀងតាំងពីពេលណាដែរអ្នកមីង មកពីចំនួនពតជើងនៅធ្វើស្រែធ្វើអីសិននៅធ្វើស្រែនៅភូមិតាពាំងលើកដែរឡើងស្រុកកំណើតហ្នឹងដល់ពេលខ្ញុំធ្វើអត់បានយើងដូចថារាំងអញ្ចឹងទៅយើងហូបអត់គ្រាន់ដល់ពេលអញ្ចឹងទៅខ្ញុំខាងខេត្តទៅគេប្រឡងខេត្តកំពង់រាជខ្ញុំខាងគណនេយ្យគមដល់ពេលអញ្ចឹងទៅខ្ញុំចង់ប្រឡងជាប់បានលេខ3 អូអ្នកមីងបានចូលប្រឡង ចា កាលនោះឆ្នាំណាដែរអ្នកមីង 83 ឆ្នាំ83 ចា អ្នកមីងចាប់ផ្ដើមអ្នកមីងប្រឡងចម្រៀងទី1 ហ្នឹងហើយដល់ពេលអញ្ចឹងទៅគេប្រងថាឲ្យខ្ញុំនឹងចូលខេត្តដែរតែខ្ញុំមិនចូល បាទ ចាខ្ញុំអត់ចូលទេដល់ពេលអញ្ចឹងទៅខ្ញុំទៅមួយបងខ្ញុំគាត់ធ្វើការនៅកំពង់សោមនៅកំពង់ផែកំពង់សោមគេថាគេប្រុងបង្កើតភ្លេងអកេសហើយនឹងភ្លេងប្រពៃណីហើយដល់ពេលបងខ្ញុំគាត់មានភ្លេងប្រពៃណីហើយខ្ញុំទៅច្រៀងទៅអីចឹងទៅបានចូលធ្វើការនៅខាងកំពង់ផែហ្នឹងបាន84ទៅ86 អូចាំបានន័យថាអ្នកមីងប្រឡងនៅណែ83បានលេខ3ហើយអ្នកមីងអត់មានបានដើរច្រៀងអីណាទេ ចាហ្នឹងហើយតានេះទៅកំពង់សោមវិញចាទៅកំពង់សោមនេះខ្ញុំទៅប្រឡងដែរប្រឡងកាលនេះគេប្រឡងខេត្តកំពង់សោមហ្នឹងខ្ញុំជាប់បានលេខ2 ទៅប្រឡងនៅកំពង់សោមលេខ 2ហើយតែចឹងទៅបានយើងដើរច្រៀងរហូតចឹងទៅដល់ពេលយោធាក្រុងនេះគេឃើញខ្ញុំសម្លេងខ្ញុំគ្រាន់បានតែចឹងទៅកាលហ្នឹងអាជីពភ្លេងកាលហ្នឹងវាមិនសូវជាមាននៅក្រុងប្រមាណទេនៅភ្នំពេញហ្នឹងគឺមានតាមខេត្តដូចថាខេត្តបាត់ដំបងចឹងគេល្បីដូចបងលំបានរីឆោមជីវិនចឹងណាហ្នឹងហើយកាលហ្នឹងក៏អកេសចឹងទៅដល់ពេលមានសមាលីហែមសវណ្ណហ្នឹងគេខាងកពត ហ្នឹងហើយខាងខេត្តកពតចឹងទៅគេកាលនេះគេល្បីមកខេត្តចឹងទៅដល់ពេលកំពង់សោមវាអត់ចាដល់ពេលអត់ចឹងទៅខាងយោធាកំពង់សោមហ្នឹងតែតាមពិតខ្ញុំហ្នឹងធ្វើការនៅកំពង់ផែទេដល់ចាដល់ពេលយោធាក្រុងកំពង់សោមនេះគេឃើញខ្ញុំថាច្រៀងសំឡេងគាត់មកទៅហៅមកថតហ្នឹងហើយដែលនាំគេមកថតនៅយើងទីយូលេខ5ជុជាតិដែលចឹងថតបាន2ដងថតក្នុងនាមជាអ្នកចម្រៀងប្រចាំខេត្តកំពង់សោមហ្នឹងហើយយោធាកំពង់សោមយោធាខេត្តទេហ្នឹងហើយយោធាកំពង់សោមហើយដល់ពេលអញ្ចឹងទៅនៅឃើញថានៅយោធាហ្នឹងដល់ពេលខ្ញុំឈប់ពីកំពង់ផែកំពង់សោមទៅខ្ញុំចូលយោធាបានប្រហែលកន្លះឆ្នាំដល់ពេលមេហ្នឹងមាន2មេតាហៀនណាតាហៀនយើងមាន2មេមួយស្រឡាញ់សម័យ
ដល់ពេលមេមួយទៀតកន្លែងលខោនស្រឡាញ់មហោប្រពៃណីចាហ្នឹងហើយដល់ពេលអត់ទៅគ្នាចឹងទៅពួកខ្ញុំនាំគ្នារត់មកពេញអស់ ក្នុងឆ្នាំណាដែរហ្នឹងហើយឆ្នាំ86ហ្នឹងនាំគ្នារត់មកពេញ ចុះអ្នកមីងចាំបានអត់ពេលដែលអ្នកមីងថតបទចម្រៀងឲ្យខាងកំពង់សោមហ្នឹងបទដំបូងហ្នឹងអ្នកមីងចាំថាបទអី ចាំខ្លះដែរតែគាត់ថាយើងវាអត់មានទេ អត់នៅសល់បទចម្រៀងហ្នឹង ចាហ្នឹងហើយនៅ មីងអត់ចាំចំណងជើង ហ្នឹងហើយនៅខាងរ៉ាឌីយ៉ូទាំងអស់យើងកាន់តែវិទ្យុជាតិមាននៅវិទ្យុជាតិមានបាទវាភ្លេចចំណងជើងវាភ្លេចអីទៅដល់ពេលច្រើនពេកហ្នឹងហើយដល់ពេលចឹងទៅខ្ញុំមកពីពងសំទៅខ្ញុំចូលខាងក្រុមហ៊ុនដឹកជញ្ជូនលើទឹកវិញថ្ងៃមួយពីចូល88ដែលសម្ដេចផ្សេងមួយយើងចូលស្រុកបាទចេកអាំងសុំអាំងមានរសជាតិឈ្ងុយឆ្ងាញ់អនាម័យល្អនិងមានតម្លៃសមរម្យកុំភ្លេចចេកអាំងខ្ទិះដូងនិងសុំអាំងខ្ទិះដែលមានទីតាំងនៅលើផ្លូវ2011ម្ដុំផ្សារជុកមាសទូមុខសាលាវិធីជាប់ខាង Cafe Corner ចេកអាំងខ្ទិះដូងនិងសុំអាំងខ្ទិះគឺមានលក់ចាប់ពីម៉ោង 7 ព្រឹករហូតដល់ម៉ោង 5 ល្ងាចនិងមានទទួលរៀបចំនៅក្នុងកម្មវិធីមង្គលការជួបលៀងផ្សេងៗនៅទូទាំងរាជធានីខេត្តបងប្អូនអាចធ្វើការកក់ឬក៏មកបានតាមរយៈលេខទូរស័ព្ទនិង Telegram 086 553 366ឬអាចទំនាក់ទំនងមកកាន់ page ខាងលើនេះបានចាដល់ពេលចូលស្រុកទៅមិននាំតាំងសូសវិញនៃមកបាទហ្នឹងហើយមកស្រុកយើងអញ្ចឹងដល់ពេលអញ្ចឹងគេនាំមកគេថាគេអត់មានតមានវីដេអូតមានអីអញ្ចឹងទៅដល់ពេលអញ្ចឹងគេមុនវងគេចង់សារអីគេចង់សារថាតើសំលេងអ្នកណាគេអាចស៊ីជាមួយចម្រៀងកុនកាលនេះគេយកខ្ញុំតែ2នាក់អីគេយកបងមុំសខាបាទស្គាល់ហើយហ្នឹងហើយមុំសខាហើយខ្ញុំជា2នាក់ហ្នឹងដល់ពេលយកបងមុំសខាគាត់សំលេងគាត់ទៀបពេកបាទចាមុំសខាគាត់បាននៅសំលេងគាត់ស៊ីជាមួយលខោននិយាយហ្នឹងហើយបើថាសម្លេងគាត់លខោននិយាយដល់ពេលសម្លេងគាត់ទៀបពេកគេចង់បានសម្លេងខ្ពស់ហើយសម្លេងឆ្វាចបាទពួកធម្មតាក៏បត់កុនវីដេអូគេធ្វើការអញ្ចឹងដល់ពេលអញ្ចឹងទៅខ្ញុំបានជាប់ឈ្មោះអាបត់មុនវងយកតែ2បត់ហ្នឹងទេទៅតដល់ពេលឃើញថតល្អអញ្ចឹងបានក្រុមហ៊ុនទាំងអស់នៅអាមេរិកនៅបារាំងហ្នឹងគេមកឲ្យខ្ញុំថតរហូតអញ្ចឹងទៅថតបញ្ចូលក្នុងខ្សែភាពយន្តហ្នឹងហើយថតខ្សែភាពយន្តហើយតាំងពីនោះមកបានថតកាសែតថតអីលក់អីអញ្ចឹងទៅរហូតអញ្ចឹងទៅមានគេផ្ទាល់ចាហ្នឹងហើយហ្នឹងហើយនិយាយទៅដូចថានិយាយអួតខ្លួនឯងដូចតែមានតែបងហ្មងរត់មកដល់ទៅថតនេះរិចទៅថតនៅខាងនោះអីចឹងទៅណាបាទចានឹងល្បីទឹកបងហ្នឹងវាតើវាខួរក្បាលយើងវារផ្លេចបាទចាហ្នឹងហើយយើងទៅតាមបរោះវាមិនបរោះអីជាងគេជាងឯងទេគ្រាន់តែបងប្រកែរឿងខួរក្បាលយើងចាំដល់ទៅចឹងទៅធម្មតាអ្នកនិពន្ធគេចូលចិត្តឲ្យយើងរផ្លេចគេធ្វើគេច្រៀងឲ្យសំឡេងរបៀបម៉េចតែនិយាយទៅមីងអត់មានចេះដល់ភ្លេងទេតែគាត់ថាអ្នកភ្លេងគេថតមកឲ្យទៅមីងឆាប់ចាំដល់ចឹងបត់ឲ្យមកចាយើងឆាប់ចាំហ្នឹងហើយឆាប់ចាំចឹងទៅគេចូលចិត្តមីងបាទហ្នឹងហើយគេហៅមីងថតរហូតវាល្បីចឹងចឹងបានន័យថានៅពេលដែលមកពីកំពង់សោមមកដល់ភ្នំពេញនេះអត់មានប្រឡងអីទេគឺអ្នកមានចូលប្រឡងមកចាអេប្រឡងម្ដងដែរចាហ្នឹងប្រឡងគ្រប់ខាងកាលហ្នឹងដូចជាអាជីពខាងភ្លេងដូចថាវប្បធម៌ជជាតិយោធាក្រុងទៅខាងកសិកម្មកាលហ្នឹងច្រើនណាអូនកាលហ្នឹងខាងនៅក្នុងពេញលោកពេញតែអកគេមានរៀងខ្លួនហ្នឹងហើយរៀងខ្លួនពេលមីងនៅខាងផ្លូវទឹកដល់ពេលអញ្ចឹងប្រឡងនៅអាកាលហ្នឹងរោងកុនថ្មដាហ្នឹងបងរោងកុនតាដល់តែគេដាក់ធ្វើនេះទេហើយគេធ្វើមហោស្រពអញ្ចឹងទៅយើងប្រឡងតែយើងប្រឡងបានលេខ1ប្រឡងពេញបានលេខ1ចាប្រឡងពេញបានលេខ1ចុះអ្នកមីងតកតងទៅនឹងអាជីពជាអ្នកចម្រៀងតើអ្នកមីងមានអនុស្សាវរីយ៍អីដែលអ្នកមីងចងចាំដកនៅក្នុងចិត្តរហូតដល់បច្ចុប្បន្ននេះកាលពីចំនួនមីងគឺអ្នកចម្រៀងយើងទាំងអស់គឺថាស្រឡាញ់គ្នាដូចអត់ចេះចំណែនគ្នាទេអូទៅយើងទៅណាយើងរាប់អានគ្នាយើងដូចថាមានអ្នកខ្លះគេច្រៀងនៅខាងនេះអញ្ចឹងបងច្រៀងខាងនោះអីអញ្ចឹងទៅវាខុសហាងដល់ពេលអញ្ចឹងឲ្យតែទៅនឹងជួបគ្នាយើងសប្បាយហេតុណាមួយបើសិនជាយើងថតកាសែតយើងថតជាអីយើងអត់ទៅបានជុំគ្នាទេជុំបានតែអ្នកភ្លេងទេចុះមានធ្លាប់ចេញទៅច្រៀងអាហ្វែតាមខេត្តអីជុំសិល្បៈអីហ៎ការហ្នឹងដូចវា
អត់សូវអូដូចថាជាផ្លូវវាបាក់ពេកការចំនួននឹងយើងមិនទាន់មាននេះណាក៏ទៅច្រៀងបាត់បងអីដូចស្អីស្អីណានេះយើងអត់ទាន់ហ៊ានទៅទេការនឹងវាស្រុកយើងវាមិនទាន់សានត្រា ជានឹងមិនទាន់សានត្រានេះចំនួនហ្នឹងនៅ93នៅណាត97តែសម្ដេចស្អីថាឈ្នះហ្នឹងបានចាប់ផ្ដើមទៅផ្លូវទៅអីបានយើងបានទៅណាចំនួនហ្នឹងយកហ៊ានទេគ្រាន់តែខ្ញុំនៅកំពង់សោមក៏ចឹងដែរជិះទាំងភ្នែកផ្សេងគ្នាលោកទេកាលនេះនោះបាក់ណាមិនស្រួលទេចាមកថាជិះហ្នឹងភ្នែកផ្សេងគ្នាលោកខ្លាចតែប៉ានឹងពួកម៉ែក្រហមអត់បានទេអូនលិសិតបេបាញ់ឡានណាមិនស្រួលទេយើងការនេះមិននឹងយកមាននេះគ្រាន់ថាយើងច្រៀងបានតែនៅម្ដុំភ្នំពេញនៅខាងកំពង់ស្ពឺនៅអីចឹងទៅចិត្តចឹងទៅស្រុកហ្នឹងហើយរួចពីហ្នឹងទៅខេត្តអីគាត់ទៅបាត់បងទៅអីគាត់ហ្នឹងក៏អត់ទៅចង់ទៅមកដែររៀបបាក់ដែរណាកំថាហ្នឹងហើយបាក់ចុះតកតងទៅនឹងការថតចម្រៀងការវិជំនាន់នោះតើវាខុសគ្នាពីពេលបច្ចុប្បន្នហ្នឹងដូចថាបច្ចុប្បន្ននេះធម្មតាឥឡូវហ្នឹងទំនើបចាបាទគេដូចថាច្រៀងអីចឹងគេថតខុសអញ្ចឹងទៅគេអាចកាត់តអីចឹងបានចុះជំនាន់មីងហ្នឹងគេអាចកាត់អញ្ចឹងបានហ្នឹងមីងគេទៅជំនាន់មីងបាទមួយបើថាយើងថតជាមួយភ្លេងមួយអីថាតែខុសអ្នកភ្លេងតែមកគ្រាប់ក៏យើងឈប់ថតម្ដងទៀតដែរដូចពីសម័យសង្គមចឹងណាមីងចាអត់បានទេតែខុសតែអ្នកណាមួយគឺយើងឡើងសារឡើងវិញទាំងអស់មិនដូចឥឡូវគេថតឥឡូវគេស្រួលគេកាត់តគេភ្លេងគេថតផ្សេងអ្នកចម្រៀងថតផ្សេងអីទេខ្ញុំស្មានថាចំនួន8ជាង9នេះស្មានថាដូចថាគេអាចជួសជុលបានអីចឹងតាអត់ខ្ញុំស្មានថាទំនើបជាងចំនួនអត្តរាជអីចឹងណាតែដូចគ្នាការថតទេអត្តរាជគាត់ទំនើបជាងណាទំនើបជាងទៀតចាពីចំនួនគាត់ថតនៅស្ទូឌីយោគាត់គាត់ថាអញ្ចេះគាត់មិនអាចកាត់តមែនក៏ប៉ុន្តែគាត់ថតនៅស្ទូឌីយោគាត់ល្អហើយដល់ពេលចំនួនមីងស្ទូឌីយោបាំងភួយណាអាពងថតចូលតួបាត់កូនគេទៅគឺបុកគ្រឿងអីនៅពីលើនឹងឈប់ម្ដងទៀតចឹងទៅអាចចិត្តហើយហ្នឹងមានអ្នកធាក់ម៉ូតូអាកានេះវោអាម៉ូតូមុំឡែតអាមុំឡែតលឺបាទពងថតពងចូលទូត្រែមកជ្រោមម្ដងទៀតអញ្ចឹងណាពីជំនាន់មីងហត់ណាស់មួយអារឿងថតចឹងមិនដូចគេឥឡូវទេឥឡូវគេស្រួលយើងពីមុនបាទចុងជំនាន់នោះស្ទីឌីយោបាំងភួយកំសត់ណាមីងចាកំសត់តំមធ្វើជាស្ពានឲ្យវិស័យសិល្បៈបានរីកចម្រើនម្ដងងាយស្រួលទេមិនបើសិនអ្នកច្រៀងឥឡូវបើសិនឧបមាឲ្យច្រៀងដូចមីងពីចំនួនមុនណាតែមួយស្រែកញ៉ាញហើយតែជាអត់សូវសម្បូរអ្នកជំនាញទេអត់សូវសម្បូរទេព្រោះបាក់ញ៉ាញហើយតែពួកស្រែកហើយថតក្លាំងសេវថតអីចឹងទៅកាលនឹងហាងថតបានច្រើនក្លាំងសេវក៏អញ្ចឹងថតនៅមុខដេញថតនៅរ៉ាឌីយ៉ូថតបើកែស្នងការខាងនេះហ្នឹងអាចមានក្នុងបន្ទប់ហប់អីអត់សូវមានអីលឺសូអីនេះតែគាត់ថតរួមគ្នាក៏នៅរួមគ្នាដែរតែខុសអីមួយគឺខ្ញុំថតដល់ពីអូអញ្ចឹងចំណុចហ្នឹងចង់ថតអីដើរថតចល័តអញ្ចឹងទៅហ្នឹងហើយអត់មានស្ទូឌីយោណាមួយច្បាស់លាស់ទេកាលហ្នឹងយើងចុះកាលហ្នឹងក្រុមហ៊ុនខុសគ្នាដោយថានៅអាមេរិកចឹងក្រុមហ៊ុនគេច្រើនដូចឆ្លងដែនដូចជាចតុមុខសយនារាមិនខានច្រើនតែបើថតមុនវងសយនារាហ្នឹងហើយថតមុនគេហ្នឹងកាលហ្នឹងថតយកបទថៃច្រើនជំនាន់នោះយកបទថៃយកមកថតហ្នឹងហើយយកមកសេប្រូលខ្មែរដល់ពេលអញ្ចឹងចាប់ផ្ដើមតែអត់ទេយកបទនេះហ្នឹងសយនារាបទថៃខ្លះតែងថ្មីខ្លះបាទចាអត់ដូចគ្នាតែទោះជាយ៉ាងណាគឺយើងទទួលស្គាល់ថាជំនាន់នោះគឺយើងយកបទអ្នកជិតខាងរបស់យើងនឹងយកមកកែប្រែថ្មីច្រើនហ្នឹងហើយច្រើនចាជាពិសេសយើងអាចមើលដឹងឯដូចជាអ្នកចម្រៀងសុងសេងហូនគឺបទគាត់ភាគច្រើនគឺបទថៃហ្មងហ្នឹងហើយបាទថៃបទចិនបទថៃបទចិនហ្នឹងហើយគាត់យកច្រើនតាក់ទងទៅនឹងជីវិតជាអ្នកចម្រៀងរបស់អ្នកមីងហ្នឹងចង់និយាយថា
ta đã mình miền bọt chìm riêng ná để thua kia chập đam score hay là vậy mà đo ba chập bọt đang miền bằng mảng bọt này mình chập đam score cứ bọt này với chấm ná lên ca cặp trái và môn kia trên này với chấm ná nâng thọp bài bồn cho cầu bài bồn nâng bài bồn cao cột này nâng lên ca cặp trái nâng tại ta có bắt cứ chập một hộp nó bọt còn bọt ấy nâng từ bồ à bọt video này click ở hai cái tục ai phỏng nơi mà bọt tiệt của là bồi đài anh lúc sau đi nâng anh lúc sau đi tôi tông nâng cao bầy cao bầy vậy tập miếng nâng cứ nâng về để kịch chạm bắt bọt nâng cứ kinh được khơi nặng miếng nâng cái nơi bọt nhóm đây cái nơi chăm chmôn này chúng mình cứ miền là pi bọt ấy miền là pi bọt anh lúc sau đi tôi tông muối hay nâng sniper bây giờ nâng cứ cái nơi ở tại tiền tới bà lúc sau đi tôi tông một số mấy vợ đăng tiết á đăng tết là dương đừng coi đạp cho ngay tôi chưa đây em bao nó bọt là cái ăn đừng phòng xua đang ngày xua mày chén người ta ăn đừng phòng hay là pe video tập lòng bà lúc sau đi tôi tông pe cái xua đó bọt là cái bọt không chịu bồn là plei là té bọt nó bọt nè xây xong rồi không ta tháng cho nhâm sẽ đạp karaoke hầm dịch vụ cần vô một thốt to nè này tao có bất cứ trang gì vô thì hầm dịch vụ cả nó vô bật nhâm từ chiếng karaoke đạp về trang tới cái bảy hay đôi bật này với chấm nát chẳng này với chấm nát bây karaoke đấy tôi sẽ nịch này tôi sẽ vô một thốt này tài khoản tha anh được này sẽ đăng sẽ cái tha bọt cái tha nhưng mà đăng đây sẽ đào vào khí và là ngày bạn đại cô ra ra cho nó nóng bọt cho miếng cái đạo trường muối cửa say để lừa nẹt đi bồn nẹt ngon chẳng ông mà tha nẹt cho miếng na muối cái cho trường bọt ná chẳng cái do bọt nâng mau chỉ trong bàn bọt đi thao nẹt cho miếng cho nó nóng phía chớn đi thao chỉ riêng một bọt nước khơi nẹt cho miếng pi bay nẹt chiềng vì mình đưa lấy cái miếng là tay cam ná cái chiềng ta bọt cho miếng không là tay cam để đôi cặp thì chúng nó nhóm dây tới kiếm chiếng ắt cho anh này nhóm đôi tha mẹ đi pôn đôi tha bảo sao để chiếc nhóm từ khang là dỗ nhóm mình mẹ đi pôn mới là ôi sạc hòn nhung sờ rần hay năng ốc sầm ạt cứ hay là có slap là bị chân rồi nó gật khơi cái phèn quạt nắng dương đang quạt cứ thà kê khang kê chấp ba luôn món cứ thà bắt kê admin do đôi kia thì hay năng oxygenate chà ba chiêng một cú oxygenate quạt ắt giờ tay chịu bọt thì quạt chờ này do bọt thấy hay năng bọt dương bị đàm tay còn thà dương do bị đàm chỉ riêng của mình ở bạch rung đàm cây đây còn ta ở dân chuyên xa là vinh nên ngày chẳng nên ngày hay bao nhiêu màu bọc thó mình dân địch cán của Ebona nó của môi tiết nó của Paul nâng quát tay nhau như chờ nó bắt con tay nhầm phịch ta cô quát tử nâng tay nhau nhầm trơn mỏ là nhầm phịch một quát tay quát của bắt chân tiết của trong mà ta phịch thì rừng quát quát thấy cái chuyện hay đọc về nhầm màu khả kẹt sòng cá lục cu vàng phạt nhà score đấy ngày cu vàng phạt hay nâng xây một ra tại con là bọt bọt ấy mình sâu đôi cụ vàng phát bàn tay ở nhầm trơn rất bọt mây rất mây màu quạt mây nắng cứ thà còn tới hao phim quạt lên nhà ấy chụp bay tu chắc đi đó quạt lên tình chẳng tới hay chúng ta có cụ vàng phát đó quạt lên trường long của nó cha hay năng cụ nhung trơn thì có đôi khi mà đôi khi trên bờ bọt đồ sao đi bồi tông trần rồi có trên ba đấy bọt nó có nè đi ấy được bé này mình khó ở đây nam mình dùng cha bọt đây nam mình dùng mình đang bàn nhung từ đây có trên từ thằng ngôn có ôn mình tranh ấy hạt salon mà này cho nên mình nó không ai chịu chuyện nhạc solo bạn này mình club ban tranh thì chưa được cái vật thể hả tranh ban từ pi vật thể
ទៅអូស្ត្រាលីនិងបារាំង អូ ចានឹងយើងទៅជាផ្លូវឯកជន បាទ ហើយដល់ពេលខ្ញុំធ្វើការរដ្ឋយើងអត់បានលុយបានកាក់អីទេទៅការរដ្ឋហ្នឹងយើងទៅវៀតណាមហើយនឹងឡាវ អូ នឹងវិញនៅខាងយោធាភិរម បាទ ចា អានេះជាថ្នាក់រដ្ឋតើតើទៅនឹងជីវិតអាពាហ៍ពិពាហ៍របស់អ្នកមីងតើអ្នកមីងបានរៀបអាពាហ៍ពិពាហ៍តាំងពីពេលណាហើយស្វាមីរបស់អ្នកមីងគាត់មានឈ្មោះអីដែរ ពេលទៅជីវិតអាពាហ៍ពិពាហ៍ខ្ញុំvới ស្វាមីខ្ញុំគឺថាយើងចាប់ដៃគ្នាយើងស្គាល់គ្នានៅរយៈសាមគ្គីថាគាត់គឺជាអ្នកសិល្បៈមួយគឺថាគាត់ធ្លាប់ប្រឡងនៅរ៉ាឌីយ៉ូគាត់បានជាប់លេខ 1 គាត់ឈ្មោះអីដែរអ្នកមីង គាត់ឈ្មោះសូសរិទ្ធ អូ ចាដល់ពេលមកច្រៀងយើងចាប់ដៃគូទៅវាត្រូវ បាទ ហើយដល់ពេលចឹងទៅចាស់គាត់ផ្សំគុំដាក់ភ្លេងហ្នឹងគាត់ផ្សំគុំថាជាងត្រូវគ្នាឲ្យបាច់ទៅណាទេឃើញគ្នាចឹងទៅ បាទ ចាចឹងទៅបានថាហើយយើងណាមួយគេហៅថានារីខ្មែរ បាទ ចាបុរសបាញ់និយាយបុរសញ៉ៃញ៉ៃហើយដល់យើងទៅយើងគ្រប់ពេលនេះខ្មែរដល់ពេលយើងចឹងទៅយើងក៏ស្រឡាញ់គាត់ទៅយើងរៀបការរៀបអីត្រឹមត្រូវបានចាប់ដៃគ្នារហូតមកដល់ឥឡូវគឺថាអត់ពេលណាយើងមានហូបមានអីចឹងទៅយើងអត់ចេះរករឿងគ្នាអីខឹងគ្នាអីចឹងណាគ្រួសារបងគឺថាទៅណាគ្រួសារមីយ៉ាចម្រុំគ្នារងថ្ងៃគឺច្នៃតា ចុះភាគច្រើនអ្នកសិល្បៈគេហៅថាការហើយដូចថារស់នៅមួយគ្នាអត់សូវបានយូរទេ ចាហ្នឹងហើយ ដល់ពេលអ្នកមីងនេះរហូតដល់អត់តោះឥឡូវអ្នកមីងមានកូនប្រហែលអ្នកដែរ មីងមានតែ2ទេប្រុសមួយស្រីមួយ អញ្ចឹងតកតងទៅនឹងជីវិតគ្រួសារតកតងទៅនឹងជីវិតនៅក្នុងវិស័យសិល្បៈគឺអ្នកមីងបានរៀបរាប់មកច្រើនហូរហែដែរហើយឥឡូវហ្នឹងគឺជាចំណុចមួយដែលមហាជនអស់គ្នាគេចង់ដឹងថាតើបច្ចុប្បន្នហ្នឹងអ្នកមីងរស់នៅទីណាដែរហើយសុខទុក្ខយ៉ាងណាតកតងទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃអញ្ចឹងណាមីង ចាបច្ចុប្បន្ននេះឥឡូវនេះខ្ញុំនៅជើងនៅសង្កាត់ព្រៃសរភូមិព្រៃទីទុយឥឡូវនេះដូចថាដូចក្មួយចូលមកផ្ទះមីងនេះក្មួយដឹងស្រាប់ហើយហ្នឹងហើយ អញ្ចឹងមិនន័យថាផ្ទះអ្នកមីងគឺនៅក្នុងរាជធានីភ្នំពេញដែរទេ ចានៅភ្នំពេញដែរទេចារៀងជា ចុះតកតងទៅនឹងជីវភាពបច្ចុប្បន្នមិនដែរទៅអ្នកមីងបន្ទាប់ពីនេះថាឥឡូវហ្នឹងអ្នកមីងបញ្ជនបានហើយ ចាខ្ញុំឥឡូវជន់ខ្ញុំ63ហើយ អូចាចុះដូចថាមហាជនដឹងហើយថាអ្នកមីងគឺជាអ្នកចម្រៀងការរស់នៅគឺអាស្រ័យទៅលើចំណូលពីការច្រៀងចុះមកដល់បច្ចុប្បន្នហ្នឹងក្រៅពីអាជីពច្រៀងអ្នកមីងមានមុខរបរអីពិសេសបន្ថែមទៀតអត់អ្នកមីង មានអីដល់ពេលយើងចូលចាស់ទៅបើខ្ញុំពីនៅបាច្រៀងបាននេះតែគាត់ថាយើងច្រៀងបានតិចតួចហើយគេហៅទៅគាត់បានលុយអីតិចតួចទៅហ្នឹងហើយទុកចាំជីវភាពចឹងទៅដល់ពេលណាគេអត់ហៅក៏យើងនៅផ្ទះចឹងទៅហើយណាមួយខ្ញុំនោះវាឈឺច្រើនដែរហើយណាមួយខ្ញុំវាជំងឺខ្ញុំក៏ឥឡូវវាចង់រើទៀត អ្នកមីងមានជំងឺអីដែរ ខ្ញុំមហារីកថ្លើមហ្មង អូអ្នកមីងមានជំងឺមហារីក ចាខ្ញុំមានជំងឺខ្ញុំនឹងដែរណាបាទខ្ញុំទៅណាខ្ញុំអត់សូវហ៊ានមហូបតិចខ្ញុំនៅផ្ទះអីខ្ញុំអត់ទៅទេ ហ្នឹងហើយបងប្អូនទាំងអស់គ្នានេះគឺអ្នកមីងសុខុមអ្នកចម្រៀងទស្សវត្ស80និង90ដល់ល្បីល្បាញដែលមហាជនមួយចំនួនតែងតែយល់ថាអ្នកមីងសុខុមបាត់មុខបាត់មាត់ហ្នឹងប្រហែលជាគាត់ទៅរស់នៅក្រៅប្រទេសអីហើយឬមួយខ្លាយទៅជាអ្នកមានស្ដុកដំអីមួយនៅក្នុងស្រុកខ្មែរអីតែការពិតជាក់ស្ដែងគឺនេះអ្នកមីងគឺបច្ចុប្បន្ននេះគឺអ្នកមីងជួបនៅបញ្ហាច្រើននៅក្នុងជីវិតទាំងការបាត់បង់ប្រាក់ចំណូលព្រោះដោយសារតែវ័យអ្នកមីងនេះវ័យ63ហើយដល់ពេលចឹងទៅការងារសិល្បៈវាមិនសូវសម្បូរដូចក្មេងៗទេបាទហើយជីវិតជាអ្នកចម្រៀងគឺអាស្រ័យទៅលើការចេញទៅច្រៀងអញ្ចឹងបើសិនជាគេអត់ហៅទេគឺចំណូលយើងបាត់បង់ទៅតាមហ្នឹងណាមួយវិញទៀត
គឺអ្នកមីងសពថ្ងៃគឺអ្នកមីងកំពុងតែស្ពាយនៅជំងឺមួយគឺជំងឺមហារីកតាំងពីឆ្នាំ2017ចាអញ្ចឹងអ្នកមីងត្រូវប្រើថ្នាំត្រូវទំនុកម្ដងខ្លួនឯងច្រើនចាហ្នឹងហើយអញ្ចឹងរហូតដល់ឥឡូវគឺបើនិយាយទៅតមែនតើតលហ្មងហ្នឹងចាអញ្ចឹងវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ដែរអរគុណអ្នកមីងដែលបានផ្ដល់កិច្ចសម្ភាសន៍ពិសេសនេះមកកាន់ខ្ញុំក៏ដូចជាពំនាំនៅបច្ចុប្បន្នភាពរបស់អ្នកមីងឲ្យមហាជនដែលគាត់ជាអ្នកគ្រប់គ្រងបានដឹងអញ្ចឹងជាចុងក្រោយអ្នកមីងមានពាក្យពេចន៍អីផ្ដាំផ្ញើទៅកាន់ប្រិយមិត្តចាខ្ញុំអរគុណក្មួយដែលបានមកសម្ភាសន៍មីងមកដល់ផ្ទះហើយសូមអរគុណមហាជនដែលបាននៅគ្រប់គ្រងឲ្យបានសុខភាពល្អហូរថែជូនពរក្មួយដែរអរគុណប្រិមិត្តអញ្ចឹងវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់អរគុណប្រិមិត្តដែលបានតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលាចាចេកអាំងសូមអាំងមានរសជាតិឈ្ងុយឆ្ងាញ់អនាម័យល្អនិងមានតម្លៃសមរម្យកុំភ្លេចចេកអាំងខ្ទិះដូងនិងសូមអាំងខ្ទិះដែលមានទីតាំងនៅលើផ្លូវ2011ម្ដុំផ្សារជុកមាសទូមុខសាលាវិធីជាប់ហាងកាហ្វេ Corner ចេកអាំងខ្ទិះដូងនិងសូមអាំងខ្ទិះគឺមានលក់ចាប់ពីម៉ោង 7 ព្រឹករហូតដល់ម៉ោង 5 ល្ងាចនិងមានទទួលរៀបចំនៅក្នុងកម្មវិធីមង្គលការជប់លៀងផ្សេងៗនៅទូទាំងរាជធានីខេត្តបងប្អូនអាចធ្វើការកក់ឬក៏មកបានតាមរយៈលេខទូរស័ព្ទនិង Telegram 086 553 366ឬអាចទំនាក់ទំនងមកកាន់ Page ខាងលើនេះបាន